ជាអម្ចាស់ថ្លៃអូនដោតតមើលមកខ្ញុំរាល់យប់ថ្ងៃជាអ្នកបំរើដល់ក្រក្រៃទ្រង់ប្រោះប្រណនៃជួយសង្គ្រោះអមអ្នកតទៅក្រុមសាមបានទូលដល់ប្រពៃ